បាទក៏រកជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជួបជាមួយនឹងខ្ញុំម្ដងទៀតហើយឆៃរ៉ានៅក្នុងឆាណែលរ៉ារបស់ហើយថ្ងៃនេះគឺខ្ញុំបានធ្វើវីដេអូថ្មីមួយទៀតសម្រាប់ចែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាទស្សនាគឺឥឡូវហ្នឹងគឺខ្ញុំនៅម្ដុំវិមានឆ្នះឆ្នះបើខ្ញុំជីវិតផ្ទះខ្ញុំមកប្រហែល 160 ដុល្លារគឺក្រុមអាឡៃម៉ូតូដោយបងហ្វ្រេនឆាយហ្នឹងគឺខ្ញុំមកហ្នឹងដើម្បីជួបគាត់ឬក៏សួរនាំដើម្បីយើងរៀនខ្លះៗជាមួយពួកគាត់បាទនេះឥឡូវខ្ញុំមកមើលទេសភាពនៅខាងក្រោយទីបាទគឺអាកាសធាតុគឺ ល្អតិចឡមែនតើថ្ងៃនេះគឺរៀនសំសួរនៅណាដល់គ្នាឃើញខ្ញុំរៀនផ្លៃតិចហីដូចថាតាំងពីខ្ញុំពីដើមមកខ្ញុំអត់ដែរពាក់អាវកបយទេគឺខ្ញុំជិះមកពីផ្ទះល្ងាពេកទិញពាក់មួយទៅបើហើយបើហើយជិះខ្ញុំមកបានញ៉ៃទៀតទេគឺខ្ញុំមកនឹងថតវីដេអូបីរ៉ូយកតែម្ដងពេលដែលបងៗមកដល់ក៏ដូចជាពេលខ្ញុំរៀនឯដេគឺរៀនខោះបាទគឺរៀនខោះម៉ូតូហើយយើងមកនេះគឺមិនមែនជាលក្ខណៈមកលេងដើម្បីរំខានដល់ទូរណាម្នាក់ទេ
hai cho nhưng mà thon bi rồi nè đâu nên mà chẳng chẳng tôi sẽ nói là ngọt đi.